ខុនដូនៅក្នុងប្រទេសកម្ពុជាត្រូវបានគេមើលឃើញថាចាប់ផ្ដើមមានសន្ទុះកំណើនឡើងវិញនៅក្នុងត្រីមាសទី2ឆ្នាំ2022នេះដោយការរដ្ឋាភិបាលបានផ្អាកអបអការបានចាប់ផ្ដើមដំឡើងកាឡើងវិញលោក마ខូសជូអគ្គនាយកនៃក្រុមហ៊ុនអ៊ីរ៉ាប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានឲ្យដឹងថាទីផ្សារខុនដូនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះបានហក់ងើបឡើងវិញ ក្រោយពីស្ងប់ស្ងាត់ដោយសារតែវិបត្តិ COVID-19 មួយរយៈចេះស្ដាយទីផ្សារคอนโดនៅក្នុងប្រទេសសង្ហបូរីនៅពេលនេះសឹងតែរងคอนโดលក់លែងបានហើយបានន័យថាដំណើរការคอนโดក្នុងប្រទេសនេះបានហត់ឡើងខ្លាំងជាពិសេសលំហូរជំនឿចិត្តចិននៅក្នុងប្រទេសសង្ហបូរីលោកបានតតថាដោយមើលឃើញពីជំនឿចិត្តចិនបានចេញទៅក្រៅប្រទេស lang វិញក្រោយពីវិបត្តិ COVID-19 ទៅកាន់ប្រទេសផ្សេងៗនៅពេលនេះលោកក៏ថាកម្ពុជានឹងទទួលបានវិនិយោគកិនចិន នឹងតិចចិននៅរយៈពេល3ទៅ4ខែខាងមុខហើយក៏ជាពេលវេលាដែលទីផ្សារคอนโดនៅក្នុងប្រទេសកម្ពុជានឹងមានសន្ទុះកើនឡើងបន្ថែមទៀតផងដែរចំណែកលោកខុនកុងគីអគ្គនាយកក្រមហ៊ុន Ira Cambodia ក៏បានលើកឡើងផងដែរថាបើសិនជាចិនចូលមកកម្ពុជាហើយស្វែងរកទិញคอนโดនោះវាជាឱកាសសម្រាប់អ្នកអភិវឌ្ឍคอนโดនៅក្នុងប្រទេសកម្ពុជា ហើយចិនបើគិតតែបើគាត់តែងហើយគាត់មិនមែនតែងតែមួយនោះទេពួកគាត់អាចតែង4-10កុនដូហើយទុកលក់បន្តទៅចិនគ្នាគាត់ឬតែងជាក្រុមតែម្ដងលោកបន្តថាស្ថានភាពទីផ្សារកុនដូនៅក្នុងប្រទេសកម្ពុជាលោកមើលឃើញថាចាប់ផ្ដើមមានសកម្មភាពកម្រើកឡើងវិញបន្តបន្ទាប់វិញហើយបច្ច័ក្ដិស្ដាយលទ្ធផលដែលក្រុមហ៊ុនអ៊ីរ៉ាទទួលបានក្នុងរយៈពេល6ខែកន្លងមកនេះគឺវាមាន គឺវាបានបង្ហាញពីភាពប្រសើរឡើងបើប្រៀបធៀបនឹងរយៈពេលដូចគ្នាពីឆ្នាំមុនដូច្នេះហើយទើបក្រុមហ៊ុនបានរៀបចំក្នុងការអបអរនៅសមិទ្ធផលរបស់ខ្លួនដល់ធំប្រចាំឆ្នាំបានល្អបែបនេះបាទ